ហើយវារាចាំមកជាទេបាទហើយមកទៅត្រង់ទៅហើយបាទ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 ប
ាចវៃលើតំកើប្រពុទ្ធសាសនាពេលនៅកាសង្ឃាសិក្សារបស់ព្រះសង្ឃមួយព្រះបៃតងសម្រាប់ព្រះបៃតងបាទទៅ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 ជើងបាទទៅជើងបាទឡាបងកាមេជួយកាពីអំត្រែងជ័យយោមតំមេចាជាប្រទេសស្រុកប្រាអង្គបងរៀងស្មាណេប្រាសិអាមហាមេត្រីថាសាបរិស័ទទៀងតតនតវិន័យនេះលង្កានវិទ្យាព្រះពុទ្ធសាសនាដើម្បីលំនាំលោកហេតថ្វាយប្រគេននិងចែកជូនដល់ប្រសង់និងគណៈមេប្រយោគនិងពុទ្ធបរិស័ទដែលបាននិមន្តនិងអញ្ជើញចូលរួមនៅក្នុងរាត្រីកាលនេះសូមគោរពអញ្ជើញសូមអរគុណចៃយោគ្រប់នឹកតែចាអ្នកគងបានលង្កានទៅវិទ្យាពុទ្ធសាសនាហើយចៃយោបាទសូមអរគុណកាហេតុពីបាទសូមអរគុណព្រះត្រៃជាសារដែលធ្វើដល់ជីវិតសុខសន្តិភាពនិងជំនឿនឹងហេតុបតិចប្រគុណគ្រប់ត្រូវដើម្បីបតិចប្រគុណព្រមលោកនិងប្រគុណអតីតលោកតាយើងគាត់លោកតាដែលហេតុគុណជាថាលោកប្រងដែលអនិច្ចកម្មនិងអនិច្ចធម៌ក្នុងដោយជាព្រះសាស្ត្រាដោយគណៈទៅពីសុខគ្រប់ដោយសេចក្តីគ្រប់លោកសូមថ្វាយបង្គំម្តេចចាប់ប្រពន្ធប្រចាំអធិការមួយលើដោយប្រពហុសូត្រពកេសជានវកស័កភិក្ខុសង្ឃព្រមលោកសូមថ្វាយបង្គំអនុសូមគោរពលោកតាធិបតីវត្តលោកតាលេខាវត្តនិងលោកតាវិបស្សនាចារ្យនិងលោកគ្រូដែលជាប្រធានគ្រូបង្រៀនគ្រូដឹកនាំលោកសូមគោរពលោកមេឋានមេឡាន់ដែលជាអ្នកគបថវត្តគួយសង្គមផ្សេងចាស់លោកសូមគោរពពុទ្ធូដែលនៅទីក្រុងព្រៃនគរគួយឯងនិងជាពិសេសសូមគោរពអ្នកស្រីដែលជាមេភូមិថៃទីយ៉ាងដែលជាប្រធានភូមិភូមិជ្រៃធំបាទហើយសូមបាទលោកអង្គពងធាពុធាបាទសូមគោរពពុធាដែលមានវត្តមានក្នុងទីនេះខ្ញុំមិនបានទេបានទេទូឯសូមគោរពប្រជាមុនគុតបរិស័ទក្នុងនោះមានក្រុមសង្ឃៈធរ
ងវត្តពុទ្ធិព្រឹកព្រោងស្វ័យសិទ្ធជាយើងទាំងនោះនឹងគ្រប់ប្រោប្រជាមុនពុទ្ធបរិស័ទដែលបានអញ្ជើញមកអំពីចាត់ទទួលគឺទីទាំងទួនចំពោះមកកាន់វត្តពុទ្ធិព្រឹកគ្រប់ទីរងស្វ័យសិទ្ធជាយើងនេះដោយមេត្រីភាពកម្មវិធីដែលបានបង្កើតបាត់ក្រុមរៀបពីពីនេះអពីយកនេះដោយអាស្រ័យតាមពវេនេះតាមការគិតសេះបាត់សេះបន្តជាទំនៀមទម្លាប់ប្រពៃណីខ្មែរយើងពីតាំងយូរលង់មករហូតដល់ពីនេះដោយប្រជាពុទ្ធបរិស័ទមានលោកតាទឹកដីលោកតាទឹកលេខានិងលោកប្រជាអធិការដែលជាអ្នកប្រមុខបិទថាសំខាន់ពីការពីស្ទីកសម្រាប់និស្សិតហើយនិស្សិតទាំងអស់ដែលបានមកសិក្សាត្រៀមចិញ្ចងនៅអន្តរវិជ្ជាប្រហែលជា4ខែបន្លាយជា5ខែជា5ខែគឺតាមប្លង់សាក្នុងពេលនេះប្លង់សាគេថាខ្ញុំថាប្លង់សម្រាប់ចាប់ផ្ដើមតាមប្លង់សាគឺសមត្ថភាពសិស្សរូបណាឬអង្គណាដែលមានសមត្ថភាពបំពេញយើងនិយាយបានទឹកស្រាប់ក្នុងនេះប្រជាធិការក៏បានចាត់នៅហៅថារង្វាន់ខិតខំយ៉ាងប្រពំប្រពោះគឺវិជ្ជាទីសាគេមានដោយថ្នាក់បាលីទី1ឬបាលីទី3ទុកជារង្វាន់សិស្សណាដែលមានសមត្ថភាពពូកែក្នុងការសិក្សាតែយើងកាយចាំមើលបន្តិចទៀតមែនបាទតែមាននាំបង្កើតបាត់ប្រឡងនៅពេលនេះដោយអាស្រ័យហេតុ6យ៉ាងដោយអាស្រ័យហេតុ6យ៉ាងហេតុទី1អាស្រ័យសិស្សអាស្រ័យសិស្សក្នុងនោះហេតុទី2អាស្រ័យប្រជាអធិការលោកប្រអងតាមផ្នែកណែលោកកុតស្លាដែលកុតស្លាគ្រប់ទាំងអស់ហៅថាដើម្បីសម្រាប់ទទួលពីកសមនាសាសនិងនិស្សិតទាំងអស់ដែលបានរដ្ឋធានីមិនវត្តអានេះនេះចូលមកកាន់វត្តពុទ្ធិភពគីរងស្រ័យចាំដើម្បីក្រេបប្រយោគក្នុងក្នុងអត្រវិជ្ជាដល់ហេតុទី3អាស្រ័យស្មារតីប្រសង់ដោយបដិជាប្រពុតប្រជាអធិការគ្រប់ព្រះអង្គដែលជាណាចលនាខាងសិក្សារៀនសូត្រដែលនាំមកដល់ពីយូរឡងរហូតដល់សប្តាហ៍នេះដល់ហេតុទី4ដោយអាស្រ័យប្រជាមុនពុទ្ធបរិស័ទជាណាឧបត្ថម្ភក្នុងនោះមានលោកតាអធិបតីលោកតាលេខាជាណាប្រមុខដឹកនាំប្រជាមុនពុទ្ធបរិស័ទដល់ហេតុទី5ដោយអាស្រ័យលោកគ្រូអ្នកគ្រូដែលជាអ្នកបង្ហាត់បង្រៀនជាអ្នកដឹកមិនឃើញលោកបាវិញអរបស់ព្រះសម្មាសម្ពុទ្ធហើយដឹកនាំបេក្ខជនតាជាខាងក្រោយដែលជាដឹកជាខាងក្រោយដល់ហេតុទី6អាស្រ័យរដ្ឋាភិបាលក្នុងនោះមានរដ្ឋាភិបាលភូមិគុំលៃកូនខេត្តដែលអាចថាជួយចលនាថាជួយមានអង្គប្រជាជនថាប្រជាជនថាធ្វើទ្រង់ត្រាំជុំចូលដល់ក៏បានមកទ្រង់ត្រូលដល់សិក្សារៀនសូត្រនេះអាស្រ័យយើងធ្វើទ្រង់ត្រូលដល់រះអាស្រ័យហេតុផល6យ៉ាងនេះទើបតាមផងក៏បិទប្រឡងនៅពេលនេះអាទាំងអធិបតីដោយប្រជាពលរដ្ឋបានសាស្ត្រអញ្ជើញអំពីដោយចាត់ទទួលទាំងពួងដែលគោរពប្រពៃវេលាបន្តនេះថាជាប្រពៃនេះជាអាទិភាពយុគនេះជាអធិបតីបាទបាទសុប្រកាសហេតុដោយហេតុ6ខដោយសង្កត់សង្កេតមិនបានថាទូបាយនេះបាទគេហៅថាដោយវាលាតិចពេកដោយហៅថាបើចោតអាចរកដោយហៅបន្ទូលចោតថាឲ្យគាត់យូរវាលាយកាយគេនេះបាទដោយសង្កត់សង្កេតបែបនេះពុំដូចសុបញ្ចប់បាទខ្ញុំបាទសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះគ្រូនៅអាជ្ញាគឺគួងសំដែងបបហាន6យ៉ាងហេតុ11គ្រូបាទរដ្ឋាភិបាលជាសម្ដីថាប្រទេសចែកជូនកម្មវិធីយ៉ាងពិរោះបបាយបានឡើយតែចឹងខទី3ប្រកាសហេតុក៏បានកន្លងឆ្លងបន្ទោជាចូលមកដល់ខទី4កតិយបលចែកចេញក៏សូមរកថា
តំណាងគណៈមេប្រយោគលោកគ្រូនេះខ្ញុំបាទសូមគោរពអញ្ជើញគ្រូបណ្ដាការសាសនាដែលជាប្រធានគ្រូបង្រៀននាវត្តពោធិព្រឹទ្ធគិរវងស្វាយសិទ្ធិការបងប្អូនយើងសូមគ្រូអញ្ជើញឡើងកាត់វេទិកាព្រះពុទ្ធសាសនាដើម្បីសម្ដែងសុន្ទរកថាតំណាងគណៈមេប្រយោគដែលប្រឡងពីយុគពីថ្ងៃសូមគោរពអញ្ជើញសូមអរគុណតំណាងអារាមបច្ចៈបដាគេយោគ្រូបធានគណៈមេប្រយោគក៏បានគោរពអញ្ជើញឡើងកាន់វេទិកាព្រះពុទ្ធសាសនាហើយចៃយោសូមគោរពអញ្ជើញសូមអរគុណខ្ញុំប្រកាសថាខ្ញុំបានដែលមានវត្តមានគ្រប់ខលឡើងក្នុងឱកាសប្រឡងធំនេះរបស់ពេជ្រសមណាសនសាគ្រប់អង្គរួមព្រមទាំងកុមារាកុមារីតាំងពីថ្នាក់ខាងគណៈអន្តរកម្មគឺដោយលោកគ្រូដែលចំណាយបម្រើនៅកន្លែងទីដើម្បីឲ្យរួមគ្នាតាមការគបបាទដើម្បីឡើងតំណាងឲ្យអាណាមេប្រយោគទាំង7ថ្នាក់ហើយដូចនេះក៏មុននឹងខ្ញុំប្រកាសថាគបបាទតំណាងគឺសូមគោរពដល់អង្គគ្រប់ព្រះអង្គនៅរួមដែលមានវត្តមានចូលរួមក្នុងកម្មវិធីប្រឡងឆោមនេះដោយសេចក្តីគោរពរាប់អានអំពីខ្ញុំប្រកាសថាដើម្បីកុំឲ្យយើងចោលនៅពេលវេលាគឺនៅបាទតំណែងជំនួសឲ្យក្រុមគណៈមេប្រយោគបាទទាំង7ថ្នាក់គឺថ្នាក់បឋមមកសិក្សាទុតិយភូមិឆ្នាំទី1ហើយកបលីទី1និងបឋមមកភូមិបាទបឋមមកសិក្សាទុតិយភូមិមកជុំមកសិក្សាទុតិយភូមិឆ្នាំទី1ហើយថាផ្នែកគរុកសលទី1ឬក៏ប្រធានអាយទី1ហើយនៅអាថ្នាក់អក្សរកម្មបាទអាបោកៅកៅបាទតាមពួនថ្នាក់គឺទី1ទី2ទី3និងទី4ហើយដល់គឺខ្ញុំប្រកាសថាខ្ញុំបាទដើម្បីនៅតំណាងឲ្យក្រុមថ្នាក់នៃប្រយោគបាទទាំងអស់គឺមាន4ក្រុមនឹងគឺផ្នែកខាងពុទ្ធសាសនាសិក្សារបស់ព្រះសង្ឃនឹងយុវជនយុវតីសោះកៅមលីទី1ទី3និងគ្រូកសលទី1ក្រុមតាំងពួនក្រុមទី1គឺក្រុមទី4គឺក្រុមអធិបតីសម្រាប់នៅវិញ្ញាសាបើយ៉ាងទេនឹងសើក្រុមប្រងនឹងរួមនឹងចៅថ្នាក់អក្សរកម្មញោថាគ្រូដែលជាបលណាគឺតាមការសិក្សាគ្រីបចំយកនៅវិជារារវាង5ខែកន្លងដែលបានប្រឡងនៅថ្ងៃនេះគឺក្រុមគណៈមេប្រយោគទាំងអស់ដែលខ្ញុំបាទសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះគ្រូបណ្ឌិតតាចារសិស្សសុខដែលមាននេតិគ្រូប្រធានក្រុមគ្រូបង្រៀនវត្តស្វាយសៀមចាប់
អាសំដែងសុន្ទរកថាតំណាងគណៈកម្មការមេប្រយោគដែលបានប្រឡងពីថ្ងៃពីយប់ក៏បានកន្លងឆ្លងបន្ទោអាចិត្តយកមកដល់អក្សរខអក្សរខសុន្ទរកថាតំណាងគណៈកម្មការវត្តទៅតាមខទៀតយកយេតាឯងមកខទៀតប្រកាសលទ្ធផលអានុក្នុងខនេះខ្ញុំបាទក៏សូមគោរពអញ្ជើញលោកតាអធិបតីតៃភឿកឡើងកាន់វេទិកាព្រះពុទ្ធសាសនាដើម្បីសម្ដែងសុន្ទរកថាតំណាងគណៈអារាមាភិបាលវត្តស្វាយសៀមចាស់របស់ផងយើងហើយដូច្នេះសូមគោរពអញ្ជើញចៃយោលោកតាអធិបតីវត្តតៃភឿកជាអគ្គមគ្គទេសដល់ឆ្នាំរបស់វត្តស្វាយសៀមចាស់បានឡើងកាន់វេទិកាព្រះពុទ្ធសាសនាដើម្បីសម្ដែងសុន្ទរកថាតំណាងគណៈអារាមាភិបាលវត្តស្វាយសៀមចាស់របស់ផងយើងហើយចៃយោបាទហើយក្នុងឱកាសនេះខ្ញុំប្រកាសថាខ្ញុំបាទសូមថ្លែងអំណរគុណដល់គ្រូបញ្ញាលោកអ៊ុនសិតអគ្គនាយកម្ដងនៅកម្មវិធីបានពុទ្ធេសនាមកខ្ញុំប្រកាសថាខ្ញុំបាទគ្រប់លើនៅលើវេទិកាព្រះពុទ្ធសាសនានៅឱកាសនេះដើម្បីមានកថាតំណាងឲ្យគណៈអារាមាភិបាលវត្តបាទជើងកម្មវិធីណាមួយបាទពុទ្ធបរិស័ទយើងតែងថាមកវត្តមិនភ័យទេប៉ុន្តែភ័យតែអាចារ្យនៅយើងវត្តនិយាយច្រើនបាទជើងក្នុងកម្មវិធីនេះក៏ខ្ញុំបាទជាខាងដើមសូមគោរពអង្គជុំរួមតែម្ដងដោយសេចក្ដីគោរពបាទហើយកថារបស់ខ្ញុំប្រកាសថាខ្ញុំបាទនៅពេលនេះគឺថាអតិមួយអសោកមោទនៈអាចំពោះគណៈចាត់ការកម្មវិធីបាទនឹងគណៈកម្មការថាបំប្រឡងបាទប្រមាណបាទហើយឆ្នាំនេះអវត្តយើងបាទមានមោទនៈបាទរង្វាន់លេខ1លេខ2លេខ3ថាមានកងបាទឆ្នាំនេះមានការរីកចម្រើនជាអរឆ្នាំបាទជិញគឺថាបាទខ្ញុំបាទខ្ញុំបាទអសោកមោទនៈនឹងចូលរួមការរីកចម្រើនអភិវឌ្ឍរបស់វត្តពុទ្ធប្រិទ្ធគិរវងស្វ័យជាម្ចាស់នៃយើងចាយោសូមការចលនាសាសនាសិក្សាមានវឌ្ឍនភាពមើលឆ្នាំចាយោចាយោបន្តសិក្សាវត្តស្វ័យជាម្ចាស់មានអរិយភាពគ្រប់គ្រប់ឆ្នាំចាយោចាយោជាជ្រោហើយចំពោះការទិទេវត្តតៃភឿកដែលសម្ដែងសុន្ទរកថាតំណាងគណៈកម្មការវត្តកថាផងក៏នឹងក៏ចង់និយាយច្រើនណាស់តែខ្លឹមសារល្អណាស់ប៉ុន្តែពេលវេលាមិនអនុញ្ញាតពេលវេលាមិនអនុញ្ញាតគិតនិយាយសាបែបបុរាណនៃកពុះនៃកពុះសុន្ទរណអរគុណយ៉ាងជ្រាលជ្រៅហើយចាំបងលោកតាប្តីតៃភឿកដែលសម្ដែងសុន្ទរកថាតំណាងអាគណៈអារាមាភិបាលវត្តស្វាយសៀមចាស់របស់ផងយើងហើយយើងក៏សោកខសន្តរកថាក៏បានកន្លងបន្ទោហើយជាយោដល់អក្សរកោអក្សរកោអូវាទប្រជាឧបតិការពេលបច្ឆាយាហើយដូចជាខ្ញុំប្រកាសថាសូមថ្វាយបង្គំព្រះរាជាណាចក្រឧបតិការបទានអូវាទដល់សាមណសិស្សយុវជនយុវតីសិស្សនិងសិស្សានុសិស្សគ្រប់ប្រអងក្នុងរូបដែលបានសិក្សារៀនសូត្រក្នុងឱកាសនេះសូមថ្វាយបង្គំរតនាសូមអរប្រគុណព្រះធម្មចារ្យនិងព្រះឧទ្ទេសចារ្យទាំង5ព្រះអង្គនិងសួរនូវសេចក្តីសុខបំពេញ
បាទញាតិញោមពុទ្ធបរិស័ទមកលើតដោយតាអធិទេវតតាលេខាធិការវត្តនិងគណៈកម្មការគណៈគ្រូបង្រៀនគ្រប់ឋានៈក្រុមរបស់ដែលមានក្នុងវត្តមានក្នុងឱកាសនេះហើយអវត្តរបស់ខ្ញុំមកគោណាគឺមានអ្វីច្រើនទេមនុស្សយើងកាត់មកត្រកិតខំពីរយ៉ាងទី1គឺការរៀនយកនៅចរិយាសម្បត្តិទី2គឺការរៀនយកនៅវិជ្ជាសម្បត្តិហើយដូច្នេះនៅក្នុងយុគនេះគឺជាយុគមួយដ៏សំខាន់ជាលើកទី1ហើយនៅមួយលើកទៀតគឺលើកទី2គឺបញ្ចប់ឆ្នាំរបស់យើងក៏ប៉ុន្តែបើយើងរៀនវិជ្ជាសម្បត្តិចេះចាំច្រើនយ៉ាងណាក៏ដោយបើចរិយាសម្បត្តិយើងមិនល្អក៏យើងមិនអាចបន្តទៅមុខបានទៀតដែរតែបើសិនជាចរិយាសម្បត្តិរបស់យើងល្អទៅបីយើងទៅដល់ទីណាក៏មានអ្នកឆ្លាញ់យើងច្រើនមានអ្នកចូលចិត្តយើងច្រើនណាបើយើងមិនសូវចេះក៏ដោយឲ្យតែយើងចេះគោរពគេចេះអន់ទទួលទៅលើគេនឹងមានចរិយាសម្បត្តិត្រឹមត្រូវណាដូចជាក្នុងឱកាសនេះបើសិនជាយើងហៅបន្ទូហើយយើងដើរចេញទៅខាងក្រៅនោះគឺចរិយាសម្បត្តិរបស់យើងមិនល្អទី1ណាហើយដូច្នេះហើយយើងគួរតែរៀនយកចរិយាសម្បត្តិនៅវត្តអារាមរបស់គេទី1វត្តអារាមរបស់គេត្រូវធ្វើយ៉ាងណាហើយវត្តកណ្ដាលរាល់ឆ្នាំគឺអត់ដែលក្មេងៗគឺអត់ចេញទៅខាងក្រៅទេប្រឡងហើយចប់អស់គឺនៅក្នុងនឹងទាំងអស់ហើយក្នុងឱកាសយប់នេះគឺសង្ឃឹមដូចឆ្នាំទៀតណាបើសិនជាមានការចេញទៅខាងក្រៅក៏សូមគ្រូអចិន្ត័យគ្រប់ថ្នាក់ជួយមើលសិស្សរបស់ខ្លួនឯងហើយអវត្តរបស់ខ្ញុំកូនណាគឺមានតែប៉ុណ្្នេះទេណាហើយសូមឲ្យគ្រប់អង្គក្នុងឱកាសនេះប្រឡងបានឡើងថ្នាក់ពិន្ទុល្អទាំងអស់គ្នាផងដែរតាមោអវត្តប្រជាវតិកាក៏បានកន្លងឆ្លងបន្ទោអាចិនយោមកដល់អក្សរខប្រកាសលទ្ធផលតាំង7ឆ្នាំប៉ុន្តែមិននឹងប្រកាសលទ្ធផលខ្ញុំបានក៏សូមគោរពអញ្ជើញនារីដែលជារបាំដួងច័ន្ទនារីដែលជារបាំដួងច័ន្ទសូមគោរពអញ្ជើញចូលមកមុខវេទិការៀបចំជាសិលធម៌13បញ្ចេញនៅកាយវិការរបាំដួងច័ន្ទដោយតទៅសូមគោរពអញ្ជើញសូមអរគុណស្បាយកាយទុក
ជូនដល់ពុទ្ធសាសនាសិស្សសាស្ត្រានុសិស្សនៅកាន់នេះក៏ដោយ
ស្រ័យគ្រូនិងអាចារ្យដូចជាកសាលោកកម្មវិធីបណ្ដារដ្ឋមន្ត្រីទៅជាឧបទេសនាដោយអង្គការបរិមាណដើម្បីប្រកាសលទ្ធផលនៃការជួបរបស់ព្រះសមណសិស្សសាសនាសិស្សពុទ្ធិកៈនិងសិស្សាទុតិយភូមិឆ្នាំទី1ក៏បន្តបានប្រកាសជាកម្ដានគណៈកម្មការសូមនមស្ការចំពោះប្រជុំនៃនៃប្រតិណត្រៃនៃសេចក្ដីប្រោនសូមគោរពនិងគោរពប្រវិញ្ញាណខណ្ឌនិងខណ្ឌនៃប្របរបស់សមណសិស្សបកការបរិបាលបលីកាយជាជីវិតចំពោះប្រហេតជាតិនិងសាសនាដោយសេចក្តីនិតលុបទីអង្គនឹងសូមគោរពប្រតិបត្តិដល់រាជគុណចាងទីការតរទេសចារកម្មវិជាគ្រប់ប្រព័ន្ធនៃគង់ជាប្រវត្តិមានភាពនៃឱកាសនេះដល់សេចក្តីគោរពនឹងសូមគោរពនៅស្វេសហាលចំពោះគណៈកម្មការតាមយមតារិកាទីការបតនិងបានចូលរួមគណៈកម្មការមេប្រជុំដល់គ្រប់ឋានានុក្រមទាំងអស់ដែលនៅតែខសមណសិស្សសាសនសិស្សដែលបានចូលរួមក្នុងកម្មវិធីប្រកាសលទ្ធផលនៃឱកាសរីករាយការនេះដោយសេចក្តីរំអាននិងសេចក្តីសុខស្ងាត់អំពីក្នុងបរិបទនៃអត្តមភាពនិងសូមសួរនៅអ្នកទូតសាសនារំរឿមមើលឆ្នាំចាយោចាយោអសាសកមេតតិចរកានហើយចាយោប្រពន្ធមហានិកាយគណៈកម្មការពុទ្ធិកសិក្សាវត្តស្វាយសៀមចាស់សាធារណរដ្ឋសង្គមនិយមវៀតណាមឯករាជ្យសេរីភាពសុភមង្គលតារាងប្រកាសលទ្ធផលថ្នាក់ពុទ្ធិកមធ្យមសិក្សាទុតិយភូមិឆ្នាំទី1វត្តពុទ្ធិព្រឹកគិរីវងស្វាយសៀមចាស់ឆ្នាំសិក្សាពុទ្ធសករាជ2562គ្រិស្តសករាជ2018-2019បណ្ដាវិញ្ញាសាដែលត្រូវយកមកប្រឡងរួមមានទាំងអស់6វិញ្ញាសាគឺ1សរសេរតាមបាតខ្មែរ2សាសនាសកលលោក3វិយាករភាសាខ្មែរ4បង្កលតាទីបនី5កំណាប់ខ្មែរ6តែងសេចក្តីខ្មែរ7ប្របារិមោក8សម្ពន្ធមាលា9ភាសាខ្មែរ10អង់គ្លេស11គណិតវិទ្យាកំណត់យកមួយវិញ្ញាសា10ពិន្ទុ11វិញ្ញាសាត្រូវជា110ពិន្ទុកំណត់យកមធ្យមភាព55ពិន្ទុក្រោម55ពិន្ទុគឺត្រូវខ្លះធ្វើនៅវត្តស្វាយសៀមចាស់ថ្ងៃ14ខែផលិតឆ្នាំចោសង្គរតិសពុទ្ធសករាជ2562អាតលេខាអកពិនិត្យវិញ្ញាសាគ្រូបណ្ឌិតតាចាទឹកសុខយើងអាតលេខាអធិបតីមេប្រយោគប្រតិភូសាសនាសភោតតថាយាងអាតលេខាលេខាសម្រាប់វិញ្ញាសាភិក្ខុសន្តិធម្មោសិង្ហភិរុទ្ធដល់ហើយដល់ហើយណាតបស្លុតនៃសិក្ខាកម្មជនរាត្រីស្លោស្លុតនៃជនគ្រប់គ្នារាត្រីភ្ញាក់ផ្អើលប្រុសកលលហលឋានៈគ្រូកោសលទី1ប្រតិយ័តតារាងកំណត់ប្រកបបច្ចៈលទ្ធផលត្រូវឆ្លាក់73%ចាយោកាន់លទ្ធផល
នាងឱកាសរាត្រីកាលនេះបានបោះចំហ៊ានឈានមកដល់ហើយចៃអូតាំងតកែទៅវិញបន្ទររួម24ទៀតរាងត្រូវចប់លេខ26
ថៃមានឆ្នាំប្រមាណទី1999មកពីរំដងសៃវ៉ាងកងត្រវិញកងកែត្រវិញបន្ទូលរួម64លាន25ដងចប់លេខ6លេខ5អាតលេខតោ17សំរែងមានអាបានយូរឆ្នាំប្រមាណទីបងផ្ដោដូហើយអង្គកងត្រវិញបន្ទូលរួម65លាន5ដងចប់លេខ5លេខ4អាតលេខតោ11ពីគូប្រធានប៉ាឡោចៅចន្ទាឆ្នាំប្រមាណ1996សម្បល់លើកបីត្រង់តែទៀងអញ្ចឹងបន្ទូលរួម68ទៀង25ប្រូចំលេខ4ហើយនៅបីលេខលេខ1លេខ2លេខ3សូមនិមន្តនឹងអញ្ជើញឡើងមកកាន់វេទិកាដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទយើងបានសកលប្រកាសអោះចេញឡើងមកនៅ3លេខ1លេខ2លេខ3អូបាទយើងទៅមួយទេណែមកឡើងមកវិញទៅសាសនុសិស្សដែលទទួលបានជ័យលាភីគឺលេខ1លេខ2លេខ3នៅក្នុងឱកាសប្រកាសលទ្ធផលរបស់បងយើងអញ្ចឹងហើយមុននឹងអាអាត្មាភាពប្រកាសលទ្ធផលជាជូនគឺសូមសម្ភាសទៅសាសនុសិស្សតាំងពីអង្គនឹងរូបនេះដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទយើងបានដឹងអំពីប្រវត្តិរូបរបស់ព្រះអង្គក៏ដូចជាយុវតីសិស្សដែលទទួលបានជ័យលាភីនៅក្នុងឱកាសនេះអញ្ចឹងជាខាងដើមសូមសំភារទៅប្រទេសជប៉ុនដែលព្រះអង្គបានទទួលជាលេខីនៅក្នុងឱកាសនេះដើម្បីឲ្យញាតិញោមបានសកលបានដឹងពីប្រវត្តិរូបក៏ដូចជាការអរគុណនិមន្តព្រះអង្គមកសិក្សារៀនសូត្រក្នុងវត្តយើងនេះព្រះអង្គកំពុងនៅវត្តណាអញ្ចឹងខាងដើមគឺសូមសួរព្រះអង្គនឹងអាចឲ្យដឹងអាចឲ្យញាតិញោមពុទ្ធបរិស័ទយើងដឹងថាព្រះអង្គនឹងមានឈ្មោះអ្វីខ្ញុំបកករណាអាភិសមានឈ្មោះថាសាមណេរយ៉ាងសុមេតណាព្រះអង្គមាននាមថាព្រះអង្គយ៉ាងសុមេតហើយព្រះអង្គមានអាយុប៉ុន្មានអាយុ18ឆ្នាំកងវត្តចតុកោខារតនារាមពេញពួនគុណកឯងនៅខេត្តឃ្លាំងណាព្រះអង្គកងនៅវត្តពេញពួនកែឃ្លាំងឯណោះព្រះអង្គបានលះគ្រប់សពតែទាំងអស់ដើម្បីមកស្នាក់សិក្សារៀនសូត្ររបស់ក្នុងមណ្ឌលវត្តយើងហើយក្នុងឱកាសនេះការខិតខំរបស់ព្រះអង្គគឺទទួលបានជ័យលាភីនៅក្នុងឱកាសនេះគឺថាជាការបសើរជាការបសើរហើយជាងខ្ញុំកណារក៏មានសំណួរខ្លះខ្លះការដែលព្រះអង្គនឹងបានមកសិក្សានិមន្តមកសិក្សារៀនសូត្រនៅក្នុងវត្តស្វាយសៀមចាស់នឹងការឧបត្ថម្ភរបស់ញាតិញោមពុទ្ធបរិស័ទនៅក្នុងចំណោះជើងវត្តនឹងក៏ដូចជាចង្ហាន់បណ្ដាបានឬក៏បច្ច័យបួនបច្ច័យណាមួយនោះមានការខ្វះខាតឬក៏គ្រប់គ្រាន់យ៉ាងណាសូមព្រះអង្គជួយបំភ្លឺអំពីបញ្ហានេះដល់ញាតិញោមពុទ្ធបរិស័ទយើងដែលបានចូលរួមនៅក្នុងឱកាសនេះបានជ្រាបផងសូមអរគុណចំពោះចង្ហាន់បណ្ណាបាក៏ដូចជាចតុបច្ច័យគឺបច្ច័យ4ដែលខ្ញុំបករណាធម៌ភិបបានមកសិក្សាក្នុងអារាមវត្តស្វាយសៀមចាស់នេះឃើញថាបរិបូរពុទ្ធាចំពោះការទទួលគំរងជប៉ុនញាតិញោមបណ្ឌបរិស័ទចំណុចជើងវត្តទាំងអស់ហើយខ្ញុំបករណាមានការសប្បាយចិត្តក្នុងការសិក្សារៀនសូត្រនិងមានការហៅថាតស៊ូចរណា
រស់រវើកក្នុងការសិក្សាដល់បានញាតិញោមពុទ្ធបរិស័ទចំណុចជើងរបស់អស់មានសទ្ធាជ្រះថ្លាទៅក្នុងប្រងបច្ច័យពុទ្ធអស់ចំពោះប្រសងនៃការសិក្សាក៏ដូចជាអង្គខ្ញុំបករណាជាដើមខ្ញុំបករណាឃើញថាវត្តស្វាយសៀមចាស់គឺថាមានការទំនុកប្រងអំពីញាតិញោមនោះគឺសម្បូរហើយខ្ញុំបករណាក៏មានការរីករាយសប្បាយចិត្តក្នុងការសិក្សាមួយលេខ1បានទៅយុវតីនៅពំបន្ទាយក្រៅប្រកាសដារ៉ាងកំណត់ជាឈ្មោះប្រកាសលទ្ធផលត្រូវចប់បានលេខ1នោះគឺអត្តលេខទី21យុវតីតតេងអង្គយឿនឆ្នាំកំណត់2003ឬសិកម្មអាយ៉ាងកោត្រវិញបន្ទូររួម79របៀប5អរតនីនិមន្តគណៈកម្មការជាដើម្បីយើងប្រធាននិមន្តទូដល់អតិថិជនxin mời cô Thu Hà Hào Thê lên tặng quà cho thí sinh dạy ba trao giải hào trai giả ta trao giải rồi rồi xin trân trọng kính mời ai xôm qua sau tận đại chuẩn phó sắp sang tàu cá đó là sau tháng bảy bà con đang rúp để bàn chọc lịch mùi lịch phí lịch bảy cháy vô xôm sau tận đại chuẩn phó sắp sang tàu cá ខ្ញុំមកលេបអរគុណយ៉ាងជ្រាលជ្រៅចំពោះ